សួស្តីពីមិត្តទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ការសម្ដែងសាច់រឿង anime របស់មានជាបន្តទៀតហើយថ្ងៃនេះដែរយើងនឹងបន្តសាច់រឿងរបស់យើងនៅក្នុងភាគបន្តផងដែរសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តការសម្ដែងសាច់រឿងនេះនិងជួយចុច like subscribe ដាក់សញ្ញាកណ្ដឹងឲ្យមានម្នាក់មួយហើយកុំឲ្យខាតពេលវេលាយូរយើងទៅតាមដានសាច់រឿងរបស់យើងទាំងអស់គ្នាសៀបញ្ញោថាកូនសម្ព័ន្ធរបស់នាងកំពុងធ្វើគ្រប់យ៉ាងដែលពួកគេអាចធ្វើបានដើម្បីព្យាយាមបញ្ឈប់គម្រោងការនេះប៉ុន្តែឪពុករបស់នាងនៅមិនទាន់មានកម្លាំងពេញលេញនៅឡើយហើយកម្លាំងភាគច្រើនរបស់ពួកគេគឺជាអ្នកប្រយុទ្ធនៅជួរក្រោយដូច្នេះនាងខ្លាចថាពួកគេអាចនឹងត្រូវវិនាសលាក់សួរថាតើនេះជាមូលហេតុដែលនាងមកសុំជំនួយពីគាត់មែនទេហើយនាងបញ្ជាក់រឿងនេះប៉ុន្តែតាមពិតទៅមានរឿងមួយទៀតដែលនាងចង់សុំឲ្យលាក់ធ្វើមុនពេលគាត់ចាត់ការ Vampire High Lordលាក់មានការភ្ញាក់ផ្អើលដែលមានអ្វីមួយដែលសំខាន់ជាងការកម្ចាត់បិសាចដែលមានធម៌ពលបែបនោះដូច្នេះគាត់សួរនាងថាតើវាជាអ្វីហើយនោះជាពេលដែលសៀបង្ហាញថាថ្មីនេះ Vampire បានកំណត់គោលដៅលើមន់មួយក្បាលហើយមន់នោះមានសារៈសំខាន់ខ្លាំងណាស់ដូច្នេះនាងសង្ឃឹមថាលាក់អាចយកវានៅក្រោមការការពាររបស់គាត់នាងដឹងយ៉ាងច្បាស់ថាវាគួរឲ្យអស់សំណើចដែលសុំឲ្យលាក់មើលថែមន់មួយក្បាលប៉ុន្តែនាងធានាគាត់ថានាងមិនបានប្រឌិតរឿងនេះទេព្រោះមន់នោះមានធម៌ពលបិទច្រកទ្វារអាណាចក្រនិងការពារប្រឆាំងនឹងការប្រែកាយរបស់ Vampireមិនយូរប៉ុន្មានលាក់ក៏ដឹងថានាងកំពុងនិយាយអំពី Gerberga ដូច្នេះគាត់ប្រាប់នាងថាគាត់បានជួបមន់ដែលនាងកំពុងនិយាយនោះនិងអ្នកថែរក្សាវារួចហើយជាក់ស្ដែងគាត់មានអារម្មណ៍ថាពួកគេកំពុងលួចមើលគាត់ឥឡូវនេះដូច្នេះគាត់ក៏ដើរទៅទ្វារហើយពេលគាត់បើកទ្វារសេលីសក៏ជំពប់ជើងចូលមកគាត់ប្រាប់នាងថាការលួចស្ដាប់គេនិយាយគ្នាគឺជារឿងមិនសមរម្យហើយសេលីសព្យាយាមរកលេសប៉ុន្តែគ្មានវិធីដោះសារចេញពីរឿងនេះទេដូច្នេះនាងក៏បានសុំទោសលូសារ៉ាក៏នៅទីនេះដែរដូច្នេះលាក់ប្រាប់គាត់ឲ្យចូលទៅខាងក្នុងព្រោះគាត់ចង់ណែនាំលូសារ៉ាឲ្យស្គាល់សៀបន្ទាប់មកលាក់ងាកទៅរកសៀហើយប្រាប់នាងថាម្នាក់នេះគឺជាលូសេរ៉ាហើយគាត់គឺជាអំបូហ្វីនមកពីភូមិដែលមានភារកិច្ចការពារ Gerberga ដែលជា Gerberga ដូចគ្នាដែលលូសេរ៉ាកំពុងកាន់នៅក្នុងដៃរបស់គាត់សៀសើតែមិនជឿផ្នែកខ្លួនឯងព្រោះនាងមិននឹកស្មានថាលាក់បានរកឃើញ Gerberga រួចហើយនោះទេប៉ុន្តែលាក់និយាយថាវាគ្រាន់តែរឿងចៃដន្យប៉ុណ្ណោះដែលពួកគេបានជួបគ្នាខណៈពេលដែលគាត់កំពុងតែបំពេញបេសកកម្មយ៉ាងណាក៏ដោយដោយសារតែ Gerberga មានសុវត្ថិភាពរួចហើយអ្វីដែលនៅសល់សម្រាប់ពួកគេគឺកម្ចាត់ Vampire High Lord ហើយយោងទៅតាមព័ត៌មានសម្ងាត់ដែលសៀអាចប្រមូលបាន Vampire High Lord ច្បាស់ជានៅកន្លែងណាមួយនៅក្នុងតំបន់នេះប៉ុន្តែនាងមិនច្បាស់ថានៅទីណាពិតប្រាកដនោះទេលាក់ថាវានឹងក្លាយជាបេសកកម្មដ៏គួរឲ្យធុញមួយព្រោះវានឹងចំណាយពេលយូរដើម្បីស្វែងរកក្នុងតំបន់នោះប៉ុន្តែងាកទៅសេលីវិញនាងពិតជារំភើបព្រោះនាងគិតថាវាអស្ចារ្យណាស់ដែលនាងនឹងបានប្រយុទ្ធជាមួយនឹង Vampire High Lordទោះជាណាក៏ដោយលាក់ប្រាប់នាងថាគាត់នឹងមិននាំនាងទៅជាមួយក្នុងបេសកកម្មនេះទេសេលីមានការញាក់ផ្អើលហើយសួរថាហេតុអ្វីដូច្នេះលាក់ប្រាប់នាងថាវាមានគ្រោះថ្នាក់ពេកសម្រាប់អ្នកដែលមានរ៉ាងដូចនាងក្នុងការចូលរួមបេសកកម្មបែបនេះសេលីនិយាយថាវាអយុត្តិធម៌ណាស់ព្រោះសៀអាចទៅជាមួយគាត់បានហើយពួកគេមានកម្លាំងប្រហាក់ប្រហែលគ្នាប៉ុន្តែលាក់ប្រាប់នាងថាវាខុសគ្នាព្រោះយោងទៅតាមច្បាប់នៃកុលសម្ព័ន្ធរបស់សៀគឺសៀត្រូវតែទៅប៉ុន្តែលាក់មិនស្រួលចិត្តក្នុងការដាក់កូនស្រីរបស់មិត្តល្អរបស់គាត់ឲ្យស្ថិតនៅក្នុងគ្រោះថ្នាក់បែបនោះទេដើម្បីធ្វើឲ្យនាងមានអារម្មណ៍ធូរស្រាលក៏ប្រាប់នាងថាគាត់នឹងមានការងារសំខាន់មួយសម្រាប់នាងហើយសូមឲ្យសេលីសមើលថែ Gerberga ខណៈពេលដែលគាត់មិននៅសរុបមកគាត់មិនអាចនាំ Gerberga ទៅជាមួយគាត់នៅមាត់ទ្វារសត្រូវបាននោះទេរាជធានីមានរបាំងដ៏រឹងមាំមួយដូច្នេះគាត់មិនចាំបាច់ព្រួយបារម្ភអំពី Vampire កម្រិត Lord ណាមួយចូលមកកំណត់គោលដៅលើ Gerberga នោះទេប៉ុន្តែគាត់ប្រាប់សេលីសថាទោះបីជាមានរបាំងក៏ដោយតែគាត់នៅតែត្រូវការនរណាម្នាក់នៅទីនេះដើម្បីមើលថែ Gerberga ខណៈពេលដែលគាត់មិននៅពីដំបូងសេលីសមានការតូចចិត្តចំពោះការត្រូវបានទុកចោលប៉ុន្តែដោយសារឥឡូវនេះលាក់និយាយបែបនេះនាងនិយាយថានាងមានគោលបំណងពិសេសមួយដើម្បីបំពេញដូច្នេះនាងក៏យល់ព្រមនៅនឹងការពារ Gerberga ឲ្យលាក់ភ្លាមនោះកូរ៉ាន់ក៏បានមកដល់ផ្ទះហើយនៅពេលដែលសេលីសឃើញគាត់នាងក៏ចាប់ផ្ដើមយំហើយសុំទោសចំពោះការកិរិយាមិនសមរម្យរបស់នាងចំពោះគាត់ក្នុងរយៈពេលប្រហែលថ្ងៃកន្លងមកនេះហើយកូរ៉ាន់រីករាយដែលសេលីសលែងខឹងនឹងគាត់ប៉ុន្តែគាត់ប្រាប់នាងថានាងមិនចាំបាច់យំទេព្រោះវាធ្វើឲ្យគាត់មិនស្រួលចិត្តឡើយគាត់ចង់ដឹងបន្តិចអំពីអ្វីដែលធ្វើឲ្យនាងខឹងនឹងគាត់ខ្លាំងបែបនោះដូច្នេះគាត់ក៏សួរសេលីសអំពីរឿងនោះហើយនាងបញ្យល់ថានាងគិតថាលាក់ជាកូនចុងរបស់គាត់ហើយនៅពេលដែលកូរ៉ាន់ឮបែបនេះគាត់ក៏ព្រោះភេសជ្ជៈរបស់គាត់ចេញព្រោះគាត់មិនចង់ជឿថានាងមានគំនិតគួរឲ្យអស់សំណើចបែបនេះទេប្រសិនបើសេលីសកំពុងគិតច្រើនអំពីគំនិតបែបនោះនៅក្នុងក្បាលរបស់នាងកូរ៉ាន់ចាប់ផ្ដើមព្រួយបារម្ភថានាងប្រហែលជាបានបង្កបញ្ហាជាច្រើនដល់លាក់ហើយគាត់បានងាកទៅរកលាក់ដើម្បីសុំទោសចំនួនកូនស្រីរបស់គាត់គាត់និយាយថាគាត់មិនដឹងថាហេតុអ្វីបានជាសេលីសចូលចិត្តការសន្និដ្ឋានទៅពីទៅពីគ្រប់ពេលនោះទេប៉ុន្តែលាក់ប្រកាសថានាងបានទទួលវាពីកូរ៉ាន់ព្រោះគាត់អាចចងចាំជាច្រើនដងថាគាត់ត្រូវបង្ខំចិត្តដោះស្រាយជាមួយនឹងការយល់ច្រឡំរបស់កូរ៉ាន់នៅពេលដែលពួកគេផ្សងព្រេងជាមួយគ្នាកូរ៉ាន់ចាប់ផ្ដើមពិចារណាឡើងវិញអំពីការអនុញ្ញាតឲ្យសេលីសក្លាយជាអ្នកផ្សងព្រេងពីព្រោះក្នុងអត្រានេះនាងអាចនឹងត្រូវគេបោកបញ្ឆោតនៅទីនោះប៉ុន្តែលាក់ប្រាប់កូរ៉ាន់ថាគ្មានអ្វីត្រូវព្រួយបារម្ភនោះទេព្រោះគាត់នឹងនៅក្បែរដើម្បីតាមដានសេលីសនិងធ្វើឲ្យប្រកាសថានាងមិនជួបបញ្ហាកូរ៉ាន់រីករាយយ៉ាងខ្លាំងពេលលើបែបនេះដូច្នេះគាត់ក៏អោបលាក់ហើយអរគុណលាក់ប៉ុន្តែភ្លាមៗនោះសេលីសក៏ត្រឡប់មកវិញហើយពេលនាងឃើញកូរ៉ាន់កំពុងអោបលាក់នាងក៏សន្និដ្ឋានខុសមួយទៀតដូច្នេះលាក់និងកូរ៉ាន់ត្រូវបង្ខំចិត្តចំណាយពេល1ម៉ោងបន្ទាប់ដើម្បីបញ្យល់ថានាងគិតខុសម្ដងទៀត
បន្ទាប់ពីពួកគេអាចបញ្ចូលសលិសឲ្យយករួចហើយវាក៏ដល់ពេលដែលពួកគេត្រូវត្រឡប់ទៅប្រធានបទវិញដូច្នេះក៏រ៉ានសុំព័ត៌មានលម្អិតបន្ថែមអំពីស្ថានភាព Vampire ដែលឡាក់បានលើកឡើងពីមុនឡាក់ប្រាប់គាត់ថាយោងទៅតាមសៀមាន Vampire High Lord ម្នាក់កំពុងធ្វើសកម្មភាពនៅទីនេះហើយក៏រ៉ានមានការភ្ញាក់ផ្អើលនៅពេលឮគាត់និយាយរឿងនេះពីព្រោះការមានវត្តមានរបស់ Vampire High Lord ធ្វើឲ្យស្ថានភាពកាន់តែស្មុគស្មាញឡាក់និយាយថាពួកគេត្រូវរកវិធីដើម្បីធានាសុវត្ថិភាពរបស់ Gerberga ស្របពេលដែលពួកគេវាយប្រហារប្រាសាទរបស់ Vampire High Lord ហើយក៏រ៉ានយល់ស្របប៉ុន្តែដោយសារគាត់បានឮថា Gerberga មានថាមពលបំផ្លាញ Vampire ក៏សួរថាតើពួកគេអាចសុំឲ្យ Gerberga ជួយពួកគេកម្ចាត់ Vampire High Lord បានឬអត់ប៉ុន្តែជាអកុសលរឿងនោះមិនអាចទៅរួចទេលូសារ៉ាបញ្យល់ថាថាមពលរបស់ Gerberga ដំណើរការទៅលើ Vampire ខណៈពេលដែលពួកវាកំពុងស្ថិតនៅក្នុងដំណាក់កាលប្រែកាយប៉ុណ្ណោះហើយខណៈពេលដែលសមត្ថភាពរបស់ Gerberga អាចមានប្រយោជន៍ក្នុងការប្រយុទ្ធតែការប្រយុទ្ធខណៈពេលដែលការពារ Gerberga គឺមានគ្រោះថ្នាក់ខ្លាំងណាស់ពីព្រោះប្រសិនបើមានអ្វីមួយខុសនោះសត្រូវនឹងអាចចាប់យក Gerberga បានហើយពួកគេពិតជាមិនចង់ឲ្យ Gerberga ធ្លាក់ចូលទៅក្នុងដៃរបស់ Vampire នោះទេពីព្រោះប្រសិនបើ Vampire បានផឹកឈាមរបស់ Seraphol នោះវានឹងស្រូបយកថាមពលបណ្ដាសាច្រើនរហូតដល់មេដៃដែលវាមាននិងបើកច្រកទ្វារអាណាចក្រភ្លាមៗដែលអនុញ្ញាតឲ្យ Dark Lord ចេញមកឡាក់និងអ្នកផ្សេងទៀតមានការភ្ញាក់ផ្អើលនៅពេលឮរឿងនេះពីព្រោះពួកគេមិនដឹងថាហានិភ័យខ្ពស់បែបនេះទេហើយឥឡូវនេះពួកគេពិតជាមិនអាចយក Gerberga ទៅជិតសមរភូមិបានឡើយប៉ុន្តែពួកគេនៅតែត្រូវព្រួយបារម្ភអំពីការស្វែងរកកន្លែងសុវត្ថិភាពដើម្បីរក្សាទុកវានៅពេលនោះក៏រ៉ានបានណែនាំថាពួកគេអាចសុំជំនួយពីអេរិកហើយនៅពេលដែលគាត់និយាយបែបនេះឡាក់ចាំថាឥឡូវនេះអេរិកគឺជាស្ដេចដូច្នេះប្រសិនបើពួកគេបញ្យល់ស្ថានភាពទៅគាត់នោះគាត់មិនគួរមានបញ្ហាក្នុងការការពារ Gerberga នៅក្នុងរាជវាំងនោះទេGoran បានបញ្ជូនអ្នកនាំសារទៅវាំងភ្លាមៗដើម្បីឲ្យអេរិកដឹងថាពួកគេជិតទៅដល់ហើយមួយសន្ទុះក្រោយមកពួកគេទាំងអស់គ្នាបានទៅដល់វាំងហើយត្រូវបាននាំទៅកាន់បន្ទប់រងចាំមួយសន្ទុះក្រោយមកអេរិកដើរចូលមកជាមួយកូនស្រីពីរនាក់របស់គាត់គឺ Marie ហើយនិង Charlotte ហើយអេរិកនាំពួកគេមកព្រោះតែពួកគេទាំងពីរចង់ជួបឡាក់ខ្លាំងណាស់ដោយសារតែអេរិកបានប្រាប់ពួកគេថាឡាក់បានត្រឡប់មកវិញឡាក់រីឌីដែលបានជួបកូនរបស់មិត្តល្អរបស់គាត់ហើយ Marie រំភើបយ៉ាងខ្លាំងព្រោះឡាក់ជាហេរ៉ូរបស់នាងហើយនាងធំឡើងដោយបានឮរឿងរ៉ាវជាច្រើនអំពីគាត់នាងថែមទាំងសុំឡាក់ចុះហត្ថលេខាលើសៀវភៅរូបភាពរបស់នាងអំពីគាត់ទៀតផងប៉ុន្តែឡាក់មានការភ្ញាក់ផ្អើលនៅពេលដែលនាងនិយាយបែបនេះព្រោះគាត់មិនដឹងថាគាត់មានទំនិញឡើយសៀវភ្ញាក់ផ្អើលដែលឡាក់មិនដឹងអំពីសៀវភៅរូបភាពខណៈដែលវាល្បីល្បាញខ្លាំងណាស់ប៉ុន្តែវាសមហេតុផលណាស់ដែលឡាក់មិនដឹងព្រោះគាត់មិនបាននៅទីនេះអស់រយៈពេល10ឆ្នាំមកហើយមនុស្សគ្រប់គ្នាបញ្យល់គាត់ថាក្មេងៗស្ទើរតែទាំងអស់នៅក្នុងនគរធំឡើងដោយបានឮរឿងរ៉ាវអំពីទង្វើវីរភាពរបស់ឡាក់ហើយសៀវភៅរូបភាពរបស់គាត់គឺជារបស់ចាំបាច់សម្រាប់គ្រួសារនៅពេលនេះហើយសូម្បីតែ Gerberga ក៏ចូលចិត្តសៀវភៅនេះដែរទោះបីជារឿងនេះគ្រាន់តែបង្ហាញថាមនុស្សស្រឡាញ់និងគោរពឡាក់ប៉ុណ្ណាក៏ដោយតែគាត់នៅតែគិតថាវាចម្លែកបន្តិចដែលគាត់មានអ្នកគាំទ្របែបនេះភ្លាមនោះ Marie បានដើរទៅរក Lucera ហើយសួរគាត់ថាតើនាងអាចប៉ះ Gerberga បានដែរទេព្រោះវាមើលទៅទន់ហើយនឹងងាយស្រួលអោបហើយ Gerberga ហាក់ដូចជាមិនមានបញ្ហាជាមួយរឿងនេះទេដូច្នេះ Lucera ក៏អនុញ្ញាតឲ្យនាងប៉ះ Gerberga ហើយ Charlotte ក៏ចូលរួមដែរពួកគេទាំងពីរកំពុងមានភាពសប្បាយរីករាយជាច្រើនប៉ុន្តែនៅមានរឿងជាច្រើនសម្រាប់ពួកគេវិភាសាគ្នាដូច្នេះ Goran បានប្រាប់ឲ្យ Celis នាំ Marie និង Charlotte ទៅបន្ទប់មួយទៀតហើយលេងជាមួយពួកគេមួយរយៈពេលពួកគេទៅបានអេរិកអរគុណឡាក់ដែលបានចំណាយពេលជួបកូនស្រីទាំងពីររបស់គាត់ព្រោះពួកគេពិតជាចង់ជួបគាត់ហើយទោះបីជាឡាក់ប្រហែលជាមិនយល់ពីភាពធ្ងន់ធ្ងរនៃអ្វីដែលគាត់បានធ្វើសម្រាប់ពួកគេក៏ដោយតែមនុស្សគ្រប់រូបនៅលើទ្វីបនេះជំពាក់ជីវិតដ៏សុខសាន្តបច្ចុប្បន្នរបស់ពួកគេដោយសារតែការលះបង់ដែលឡាក់បានធ្វើហើយវាក៏រួមបញ្ចូលទាំង Goran និងអេរិកផងដែរព្រោះគ្មាននរណាម្នាក់ក្នុងចំណោមពួកគេនឹងបានឃើញកូនរបស់ពួកគេធំឡើងបែបនេះទេបើសិនបើគ្មានឡាក់ឡាក់រីឌីដែលបានលើថាគាត់ពិតជាត្រូវបានប្រជាជនទាំងអស់នៅក្នុងនគរកោតសរសើរព្រោះវាមានន័យថាការលះបង់របស់គាត់មានតម្លៃប៉ុន្តែពេលគិតទៅគាត់នឹកឃើញថាមានសមាជិកម្នាក់ទៀតនៃក្រុមហេរ៉ូហើយគាត់មិនបានជួប Levi ទាល់តែសោះចាប់តាំងពីគាត់ត្រឡប់មកវិញអេរិកបញ្យល់ថា Levi ពិតជាចង់មកជួបឡាក់បន្ទាប់ពីនាងឮថាគាត់បានត្រឡប់មកវិញប៉ុន្តែនាងពិតជារវល់ដឹកនាំពួកបរិសុទ្ធរបស់នគរដូច្នេះនាងមិនមានឱកាសចាកចេញពីព្រះវិហារមួយរយៈមកហើយទន្ទឹមនឹងនេះនៅក្នុងបន្ទប់មួយផ្សេងទៀត Celis និងក្មេងៗត្រូវបានអ្នកបម្រើឈ្មោះ Roanna នាំមកប៉ុន្តែ Roanna ហាក់ដូចជាមានចេតនាអាក្រក់ពីព្រោះនោះមិនមែនជាកែវភ្នែករបស់មនុស្សស្លូតត្រង់នោះទេត្រឡប់មកខាងឡាក់វិញគាត់ទើបតែបញ្ចប់ការប្រាប់អេរិកអំពីអ្វីគ្រប់យ៉ាងដែលពួកគេបានដឹងរហូតមកទល់ពេលនេះហើយអេរិកមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលគាត់ដឹងថាពួក Vampire មានគម្រោងបើកច្រកទ្វារអាណាចក្រដើម្បីឲ្យ Dark Lord អាចឈ្លានពានអាណាចក្រនេះឡាក់ប្រាប់អេរិកថាពួកគេត្រូវយកចិត្តទុកដាក់ជាពិសេសដើម្បីធានាថា Vampire មិនអាចចាប់បាន Gerberga ពីព្រោះការផឹកឈាមរបស់ Gerberga នឹងអាចឲ្យពួកវាបើកច្រកទ្វារភ្លាមៗហើយអេរិកយល់ដូច្នេះគាត់ក៏ប្រាប់ពួកគេថាគាត់នឹងរៀបចំដើម្បីធានាថាទាំង Lucera និង Gerberga មានសុវត្ថិភាពនៅក្នុងវាំងដោយបានចាត់ការរឿងនេះរួចរាល់ឥឡូវនេះឡាក់និងសៀមានសេរីភាពក្នុងការទៅប្រយុទ្ធជាមួយ Vampire High Lord ប៉ុន្តែនិយាយអំពី Vampire High Lord អេរិកសួរឡាក់ថាតើគាត់មានផែនការសម្រាប់របៀបដែលពួកគេនឹងកម្ចាត់វាដែរទេ
Lạc này vậy theo còn miền phản cá hay phần dồ theo còn nâng một đồng nẹt chấm bằng biskin mùi crom hay phần tọt móc nộp về để bộ kê tiếng Austin nọc nong tì tán còn nâng xia nâng sầm rọc trôi từ nong sầm bọcระบบ Vampire ได้ตัวอีเด็กนั่งกอดันปรับกอดแทนนู่นเหมือนจะผ่านการล้อเตะปันไตลักกระแทกเบียบปัดเจล้อแน่โปรแกรมทัวร์เดชโน่หนังแตะเตียนแวมพาร์ลอดธรรมดาถึงออกมารอก้อนหนังเสียหายขณะเป็นได้แวมพาร์ลอดถึงออกนูร์บอลเวียนนังเจียการดอลลาร์จอสำหรับเนี่ยจะมังบิสคินดับเบิลเวียแพ้แวมพาร์หายลอดกอดันโยสรับแทนโยดสารนี่ไอดำนาการบ้านปันไตกอดกระแทกเวียจิกาภาษาสำหรับเนี่ยจะมังบิสคินขนมการทัวร์จิกาองไหวแดนขณะได้ลักจัดการแวมพาร์หายลอดลักสู้แท้ให้ได้ไว้ปลูกกอดจองรับรองในดอกครูธนาองพอดในการเงินนี้หายกอดประกาศนาแท้การดอสไลจมวยนังวงแวมพาร์ลอดคือปบะเจียงการดอสไลจมวยนังแวมพาร์ไฮลอดแต่มันเนี่ยปันไตขณะเดวีอาจิกาเปิดไตกอรันมันก็แท้บิสคินนามันเนี่ยอาจกำจัดแวมพาร์ไฮลอดบานโดยเมียนหลักโนเตโดยเฉพาะหลักเตอร์ไตจีเนวีแพ้แวมพาร์ไฮลอดจากซอลพันการแบบนี้มีในแทบบิสคินมวยจำนวนหนึ่งบัตรบองชีวิตระบบโปเกนนองสมอลภูมิปันไตเซียนใหญ่แท้นูเจียดำไลเดโปเกสอกจัดจำนายวิโปรการบรรชบแวมพาร์ไฮลอดคือมีสระสำคัญครั้งแน่โกรันจองบรรจุกำลังจำนวนปีเกียลดำใบช่วยขนมสมอลภูมิแน่ปันไตเดซาแวมพาร์มีสกิลสันดอมการบรรจุมนุษย์นามันเนี่ยโจเตอร์หนังนอมมีกรูมฮันไตรปรุมันโดยบิสคินได้มีเพียบซ้อมหนังสกิลสันดอมเตมนุษย์งี้หนังตราบานสันดอมให้เปอร์เซ็นต์บานมนุษย์ตราบานเบียสันดอมวิบิมาแน่ขนมการดังเพลียมได้เจอไว้เดบานกาลางจปูเนี่ยอมราโรอานาปรูเวียเมอร์เตอร์โดยจีเนียงตราบานแวมพาร์สันดอมเจมอนให้ตราบานแวมพาร์บัญชีจากซาวซิลี่หนังเขมรหนังขนมบรรทมวยได้มีจรทวีมวยตราบานเรียบจำล่างดำใบอันญาแวมพาร์ธรรมดาใบเนี่ยการล้างหมอกแวมพาร์ธรรมดาถึงนู้จะมาจิเมลน้องจับคลูนเกอร์บาแกไฮเลนิเซลี่มันมีดาวระบอนเนียงในจมูกเนียงดำใบประโยชน์เตปันไตเนียมันพร้อมไอแวมพาร์ถึงนู้เฟิร์บแบบเขมรหรือเกอร์บาแกเตโดยเฉพาะเนียงกับปลายคลายเชิงตำรวจเตียนเตอร์เจลลมไปมันดอซันมันเป็นสตูตะเวียพาแวมพาร์ถึงนู้แวมพาร์ชิยิมสันดอมเซลี่ปันไตเนียงบานรำเบิงตกเรื่องนี้โดยหายโดยเฉพาะเนียงกับบานบัดพนัยระบอนเนียงตอนเปเบเลียดำใบเจียเวียงเบียหายบรรทอมองเนียงกับบรรทอปลายเชิงตำรวจเตียนดำใบตบโตนของแวมพาร์เนียนตัวบานยังรอปีดำบงปันไดวิโฮปีไว้ได้เจิงเตียนไอตรอมตรอบานโดยเฉพาะเวียกับบานบะไฮเซลี่ก็ขมีระบบมาดองเตียนผู้แวมพาร์เรียบหนังเวียพามาดองเตียนปันไดเพลิมลิมนุการตัวมวยบานถอยปวดเวียดด้วยปลัวลากบานลือสำเร็จจลาจลไฮบานปัญญาหมอกเพลิมนำไปได้กวาดดังแท้มีระบายมวยขอบปลอกระไดไฮใส่เรือระบายเยอะในขนมเพียรนี้กับบานมาดอตีบรรจำเอาก็ในกองนี้สำหรับการตำนานเทสนาตั้งปีดำเราได้จับซึ่งคำแทนในกองนี้จะจัดการสำหรับใส่เรือนี้หนึ่งจะได้ subscribe ดัชญากันดังงามมีแนวมวยเอาก็ในทางนี้มินจูมในทางนี้เราเป็นตัวใครเตียดบ๊ายบาย